ោព្រៃគឺជាគោដែលរស់នៅច្រើនបំផុតតាមវាលនិងព្រៃភ្នំនៅភាគខាងជើងប្រទេសកម្ពុជាហើយគេក៏ជឿថាវាអាចរស់នៅភាគខាងត្បូងប្រទេសឡាវនិងភាគខាងលិចប្រទេសវៀតណាមវាត្រូវបានគេប្រទះឃើញជាលើកដំបូងនៅឆ្នាំ1937គោព្រៃគឺជាសត្វពាហនៈមួយយ៉ាងធំដែលមានមាឌទំហំប្រហែលនឹងក្របីព្រៃមួយដែរគោព្រៃឈ្មោលវាអាចមានកម្ពស់ដល់ទៅ2ម៉ែត្រគិតដល់ស្មារបស់វាហើយវាមានទម្ងន់ជាមធ្យម900គីឡូក្រាមបើតាមព័ត៌មានក្រៅផ្លូវការបានបង្ហាញថាមានការប្រទះឃើញហ្វូងគោព្រៃនៅពេលថ្មីៗនេះទៀតនៅវៀតណាមដែលអ្នកសត្វសាស្ត្រវៀតណាមអះអាងថាអាចមានទម្ងន់ដល់ទៅ 1.700 គីឡូក្រាមគោព្រៃមានរាងខ្ពស់តែខ្លួនចង្អៀតមានជើង4វែងៗនិងមានបុកខ្នងគោព្រៃអាចមានសម្បល់ប្រផេះថ្នោតចាស់ឬក៏ខ្មៅតែម្ដងស្នែងរបស់គោព្រៃញីមានរាងកោងដូចស្នែងរបស់អង្គតេឡុកឯស្នែងរបស់គោព្រៃឈ្មោលស្ថិតឆ្ងាយពី1ទៅ1ប្រវែងប្រហែល80សង់ទីម៉ែត្រកោងទៅមុខនិងងល់ឡើងទៅលើហើយចាប់ផ្ដើមមានសំណក់នៅចុងស្នែងនៅអាយុប្រហែល3ឆ្នាំទាំងញីទាំងឈ្មោលមានគន្លាក់ច្រមុះហើយនឹងមានកន្ទុយវែងគោព្រៃរស់នៅទួលទាបទាបដែលមានដើមឈើខ្លះហើយអាហារចម្បងរបស់វាគឺស្មៅគោព្រៃជាសត្វចូលចិត្តភាពងងឹតវារកស៊ីតាមវាលនៅពេលយប់ប៉ុន្តែនៅក្រោមដើមឈើនៅពេលថ្ងៃជាធម្មតាវារស់នៅជាហ្វូងប្រហែលជា20ក្បាលដែលមានមេគោនិងកូនគោប៉ុន្តែអាចមានគោព្រៃឈ្មោលនៅរដូវក្តៅគេប៉ាន់ស្មានថាគោព្រៃមានតិចជាង250ក្បាលនៅទូទាំងពិភពលោកចំនួនដ៏ទាបនេះគឺបណ្ដាលមកពីគ្មានការហាមឃាត់ក្នុងការបរបាញ់របស់ទាហាននិងអ្នកស្រុកការឆ្លងជំងឺសត្វស្រុកនិងការបាត់បង់ជំរកបើទោះបីជាយ៉ាងណាគ្មានគោព្រៃណាត្រូវបានគេប្រទះឃើញក្រោយឆ្នាំ1983ទេហើយនៅទសវត្សរ៍ចុងក្រោយនេះមានការរុករកសត្វនេះជាច្រើនដងតែមិនទទួលបានលទ្ធផលអ្វីឡើយរបាយការណ៍របស់ IUCN នៅឆ្នាំ2008បានចាត់បញ្ចូលគោព្រៃថាកំពុងរងគ្រោះធ្ងន់ធ្ងរអាចនឹងផុតពូជគ្មានគោព្រៃណាមួយត្រូវបានចាប់ទុកនោះទេគោព្រៃមួយក្បាលដែលគេបានចាប់ហើយផ្ញើទៅសួនវ៉ាំងសែននៅទីក្រុងប៉ារីសនៅក្នុងឆ្នាំ1937បានស្លាប់នៅដើមសង្គ្រាមលោកលើកទី2គោព្រៃមួយក្បាលនេះហើយដែលត្រូវបានគេកំណត់ជាគំរូប្រភេទ Holotype ដោយជីវវិទូបារាំង Achille Abeng ការបន្តពូជគោព្រៃជាទូទៅចាប់ផ្ដើមបន្តពូជនៅរដូវក្តៅគោព្រៃញីពពុះរយៈពេលពី8ទៅ9ខែហើយកើតកូនម្ដងបានតែមួយទេគោព្រៃញីចាក់ចេញពីហ្វូងដើម្បីទៅបង្កើតកូននៅក្នុងព្រៃជ្រៅហើយនៅពេលដែលកូនគោព្រៃមានអាយុ1ខែទើបត្រឡប់ចូលមកហ្វូងវិញទំនាក់ទំនងជាមួយនឹងអំបោផ្សេងៗទៀតសំណេរអំពីសត្វសាស្ត្រដែលបានបោះពុំផ្សាយស្រាវជ្រាវដោយសាកលវិទ្យាល័យ Northwestern នៅទីក្រុងឡុងដុងប្រទេសអង់គ្លេសបានបញ្ជាក់ថាតាមការប្រៀបធៀបតម្រៀបរបស់មីតូកុងត្រីបានបង្ហាញថាគោព្រៃអាចជាអំបោបង្កាត់រវាងគោធំនិងទន្សោងក្រោយមកអ្នកនិពន្ធបានដកសេចក្តីសន្និដ្ឋាននេះចេញវិញដោយសារតែការរកឃើញសំណក់ហ្វូស៊ីលលលាក្បាលគោព្រៃដែលមានអាយុកាលនៅចុងសម័យ Pleistocene ឬក៏ដើមសម័យ Holocene ដែលអាចឲ្យគេសន្និដ្ឋានបានថាគោព្រៃមិនមែនជាអំបោបង្កាត់ទេហើយបើយោងទៅតាមការវិភាគ Zen ជាច្រើនដងទៀតបានបង្ហាញថាគោព្រៃមិនមែនជាអំបោបង្កាត់នោះទេបាទសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទ